ើយជួយពិចារណានេះសថានังបរិយាជីវាជាសងសាខ្ញុំនាងមកពីស្រុងស្រែបន្តសិក្សាទាំងចិត្តបងខំពេលចេញមកមុំលាទាំងយំគ្មានចិត្តបងខំលៀងពីខ្ញុំឡើយពីឆ្នាំអូនរួមពីក្រុងពេលដងមុំប្រែប្រួលអងហើយទូរស័ព្ទទៅមិនចង់លើកឡើយច្រើនតែឆ្លើយថាជាប់រវល់ឮសំឡេងហូច្រៀងត្រជាងខំទៀងចិត្តរឹតអំពូលជុំជ្រៅហើយម្តេចក៏រវល់បែរងលែងយល់មកតាមដល់ក្រុងអូនេះសត្វស្រីលោកអើយហេតុអ្វីអូនក៏អំពូលប្រាប់ឲ្យត្រង់បានទេនួនអូនថាមានអ្នកត្រង់នៅមើលតែស្រីអូនរងចំណាអូនឲ្យប៉ាប៉ាតាមពិតជាប្តីអូនសែនងំជឿអូនរាល់ថ្ងៃដេករាំរៀបដៃចាំអូនទៅស្រុកយកដៃទុកទ្រូងទឹកភ្នែកក៏ស្រក់លើដៃខ្លាចហើយរូបស្រីគ្មានអ្វីឲ្យបងស្រណោះពីចិត្តជឿទៅស្រោកលោកគ្រូកូនចេញពីបេដូងចុងមនុស្សស្រីខ្វះអីនេះស្មងហេតុអ្វីក៏ខំគេតែរូបអូននៅមើលតែស្រីអោបរងចំណាអូនឲ្យប៉ាប៉ាតាមពិតជាប្តីបងសែនងំជឿអូនរាល់ថ្ងៃដេករាប់រៀបដៃចាំអូនទៅស្រុកបងសែនងំជឿអូនរាល់ថ្ងៃអោនេះសិតស្រីឲ្យទ្វីកូ Oh, oh, oh.